ស្វាគមន៍ប្រិយមិត្តវិលមកកាន់ឆានែល Ngay sau này đó, bây giờ nè, bật đào đại phần lương chư rừng tia rừng sập hoán, làng xong sắc, lưu kê la có lọ chồng cung nâng snip chạp chặt sử, lông sập hí, chia thâm mấy ai sừng viên cô chô rò bò xì ẩn xì. Ní bà tam ca bà ca rò bò sừng viên xì ẩn xì, chia bì xe, lơ sừng viên cô chô sạp đà ni, cứ miên ca bà cụt xong sắc rò viên kê la có rừng sập hoán nâng lông sập hí, chạp bì mong bà rằm mùi lưng nghe to tứ. នៅថ្ងៃទី5 4 ខែឧសភាឆ្នាំ2020រឹសសុផនធ្លាប់វាយឲ្យសុភីសន្លប់បន្តដំណើរឡើងទៅវគ្គបដិប្រវត្តិនៅឆ្នាំខ្សែក្រវ៉ាត់គូជុលមួយខ្សែប៉ុន្តែក៏ឡងទៅប្រមាណខែមុននេះរុគេក៏បាត់បង់ខ្សែក្រវ៉ាត់មួយគ្រឿងនិងទឹកប្រាក់ 4,000 ដុល្លារការប្រកួតចុងក្រោយរវាងអ្នកទាំងពីរក្តីប៉ុន្តែយ៉ាងណាក៏ជាការខកចិត្តខ្លាំងផងដែរសម្រាប់អ្នកប្រដាល់ល្បីឈ្មោះរឿងសុភ័ណ្ឌនៅពេលនោះដូច្នេះប៉ះគ្នាជាថ្មីនេះជាឱកាសដណ្ដើមកេរ្តិ៍ឈ្មោះពីឡុងសុភីវិញម្ដងដែលព្រោះអ្នកទាំងពីរមិនងាយបានជួបគ្នាឡើយលើសមរភូមិអ្នកប្រដាល់គុណខ្មែរនេះ រងចាំទស្សនាទាំងអស់គ្នាសម្រាប់ការប្រកួតរវាងកីឡាករដៃភ្លើងជើងរទេះឡុងរឿងសុភ័ណ្ឌនិងឡុងសុភីល្ងាចថ្ងៃសៅរ៍នេះនរណាជាអ្នកទទួលបានជ័យជំនះលើកនេះអតេតងទៅនឹងការប្រកួតពុកម៉ែបងប្អូនឡុងសុភីនិងរឿងសុភ័ណ្ឌនេះក៏យើងពិបាកដែរណាប៉ាន់ស្មានថាមានចាញ់មានឈ្នះទៅវិញទៅមករវាងអ្នកបដាល់ទាំងពីរ ហើយយើងចូលរួមខមមិនទាំងអស់គ្នាមើលថាតើរវាងកីឡាកររឿងសុភ័ណ្ឌនិងកីឡាករនីសុភីតើនរណាទទួលបានជ័យជំនះសម្រាប់ការប្រកួតនៅល្ងាចថ្ងៃសៅរ៍សប្តាហ៍នេះហើយសាច់រឿងក៏មានដល់ប៉ុណ្ណឹងដែរជាចុងក្រោយស្តង់ដារគេអូហ្វីសលសូមជម្រាបលា Yeah, yeah, yeah.